ចឹងវេលាគ្រាឱកាសនេះគឺយើងឈានដល់មង្គលទី31ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានសម្ដែងថាកិរិយាដុតនៅបាបធម៌មួយជាមង្គលដ៏ដំចឹងគឺសម្ដែងអំពីការអឺបាបធម៌ឬក៏ថាបាបចឹងកិរិយាដែលជាយាមដុតនៅបាបមួយជាមង្គលដ៏ដំដ៏ប្រសើរ ធម្មតាញោមញាតិពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាថាយើងរស់នៅសពថ្ងៃប្រស្រ័យការប្រកបមុខរបររកប្រកបប្រកបទួតទទួលទានផ្សេងផ្សេងហ្នឹងគឺយើងអឺដើម្បីនឹងចិញ្ចឹមជីវិតគឺយើងអឺរៀនឬក៏ធ្វើអឺគ្រប់សារពើទាំងអស់ហើយក៏ប៉ុន្តែទោះជាយ៉ាងណា ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកថាព្យាយាមណាព្យាយាមហ្នឹងក៏មានវ័យក្នុងការព្យាយាមដុតនៅបាបធម៌ហ្នឹងគឺអញ្ចេះព្រះសម្មាសម្ពុទ្ធថាការដុតនៅបាបធម៌ប្រៀបធៀបដូចជាយើងព្យាយាមស្ដារនៅទឹកដែលនៅក្នុងពាងដែលយើងព្យាយាមស្ដារសម្បត្តិសម្អាតនៅទឹកនោះឲ្យវាស្អាតល្អយ៉ាងណា យើងជាយាមដុតនៅបាបធម៌ហ្នឹងក៏ដូចគ្នាដែរអញ្ចឹងពាក្យថាការជាយាមនេះឬក៏ការដែលយកយើងគ្រប់រូបញាតិញោមគ្រប់រូបត្រូវគោរពបដិបត្តិហ្នឹងគឺមាន4យ៉ាងណាដើម្បីក្នុងការដុតនៅបាបធម៌ហ្នឹងទី1ថាឲ្យញោមញាតិពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាជាយាមសម្រួមណានៅ នៅឥន្ទ្រីទាំង6ឬក៏ត្រូវជាយាមលះបង់នៅអឺទោសៈមោហៈនឹងជាដើមណាជាអកុសលផ្សេងផ្សេងហើយនៅក្នុងធម៌នោះព្រះអង្គលោកថាបុគ្គលណាដែលបានជាយាមនៅលះបង់នៅនៅអកុសលអកុសលផ្សេងផ្សេងហ្នឹងឯងលោកឲ្យឈ្មោះថាអឺការជាយាមហ្នឹងឯងដោយល្អជាយាមនោះដោយប្រពៃឬក៏នៅក្នុងភាសាបាលីថាសម្វរប្រធានណាជាបឋមជាប្រធានណាណាណាប្រធានទី1ហ្នឹងឲ្យញោមញាតិនឹងឯងសង្រួមណាកុំអឺឆ្លោះប្រកែកណាអ្វីដែលយើងអត់អោនយើងអត់អោនអញ្ចឹងទៅអ្វីដែលយើងខឹងហ្នឹងក៏ណាយើងជាយាមទុកស្កាត់ខ្លះទៅណាអាហ្នឹងជាប្រធានណាណាញោមញាតិណាជាប្រធាននៅបាបធម៌ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានថាឲ្យយើងនោះព្យាយាមណាដុតកម្លោចណាដុតនៅបាបធម៌ហ្នឹងណាហើយយើងព្យាយាមហ្នឹងមិនមែនធ្វើថ្ងៃហ្នឹងបានផលថ្ងៃហ្នឹងគឺអត់ទេណាយើងព្យាយាមតិចម្ដងតិចម្ដងតិចម្ដងចឹងទៅណាយើងមិនអាចថាធ្វើថ្ងៃហ្នឹងបានផលស្អែកឬក៏ធ្វើថ្ងៃហ្នឹងបានផលខែក្រោយអីគឺអត់ទេព្រោះត្រូវការប្រើពេលវេលាដើម្បីក្នុងការលះបង់ណាព្រោះអមិនយមញាតិពុទ្ធបរិស័ទព្រោះថាយើងមិនថាណាអាត្មាភីប្រូជាញាតិញោមជាពុទ្ធបរិស័ទទេចុងក្រោយជាទីបញ្ចប់នៃជីវិតរបស់យើងទៅគឺមានតែខ្លួនឯងនឹងណាដែលជាទីពឹងណាណាមានខ្លួនឯងជាការជាទីពឹងហ្នឹងគឺចឹងហើយអ្វីដែលយើងត្រូវលះចោលយើងអាចទៅលះចោលបានយើងលះចោលទៅណាអាការខឹងការចំណែនការនទានឹងជាដើមណាអឺទាំងអស់ហ្នឹងហើយដែលយើងព្រះសម្មាសម្ពុទ្ធព្រះអង្គលោកថាណាឲ្យយើងនឹងឯងលះបង់ឬក៏លះចោលណាហ្នឹងហើយណាព្រះអង្គទី1នោះថាណាសម្វរប្រធានណាសម្វរប្រធានហ្នឹងគឺផ្ដោតសំខាន់ទៅលើណាទ្វាទាំង6ហ្នឹងមានភ្នែកមានច្រមុះមានវិជ្ជាមានអីចឹងជាដើមណាព្រោះថាការដែលយើងប្រព្រឹត្តទៅហ្នឹងវាមិនមានជាជាសេចក្តីសុខទេណាចឹងគឺភ្នែកកាលណាឃើញរបស់មិនល្អមិនសមរម្យទៅក៏ទូមិនអស់ចឹងទៅហ្នឹងជាដើមណាចឹងហើយបានជាយើងព្យាយាមគ្រប់រូបណារាល់រូបទាំងអស់ដែលដែលយើង អ្នកសិក្សារៀនសូត្រណាឬក៏មានឱកាសក្នុងការកើតមកជាមនុស្សនេះយើងត្រូវតែណាព្យាយាមណានឹងទី1ណាថាសង្វរប្រធានគឺត្រូវលះចោលចំណែកទី2គឺព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានសម្ដែងថាព្យាយាមណាព្យាយាមណាស្ដារនៅអកុសលដែលដេកត្រាំនៅក្នុងជីវិតរបស់យើងនៅក្នុងខណ្ឌសន្តានរបស់យើងនៅក្នុងចិត្តរបស់យើងជាយូរមកហើយណាជាយូរមកហើយណាមានន័យថាម៉េចយោព្រោះថាការកើតមកនឹងឯងអ្នកខ្លះមានអត្តចរិតនឹងឯងជាប់អំពីជាតិពីកំណើតពីដើមមកត្មងណាទោះបីអឺអឺកើតជាមនុស្សហ្នឹងប៉ុន្តែអ្នកដូចថាសារជាតិដើមណាឬក៏អកុសលនៅក្នុងកើតមកមានអកុសលចិត្តនៅឬអកុសលឯងដេកត្រាំនៅក្នុងសន្តាននឹងជាដើមអញ្ចឹងគឺយើងជាយាមស្ដារណាឬក៏លាក់ចោលណាណានៅបាបចាស់ចាស់នឹងទាំងអស់ដែលកើតមកជាមួយយើងនៅដកត្រាំនៅក្នុងសន្តានចិត្តរបស់យើងនឹងឯងជាយូរមកហើយណាជាយូរមកហើយគឺយើងលាក់ផងលះចោលណាលះចោលហ្នឹងគឺព្រះអង្គលោកបានសម្ដែងថាបើបុគ្គលណាលះបង់ឬក៏លះចោលនៅបាបជាអកុសលផ្សេងផ្សេងព្រះអង្គលោកបានសម្ដែងថាបហានប្រធានជាយាមណាហ្នឹងក៏សកោជាយាមដែរណាយើងជាយាមចំណែកទី3ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានសម្ដែងថារក្សានៅបុណ្យចាស់នេះរក្សាបុណ្យចាស់ណាមានការរក្សាគឺថាដែលយើងកើតមកឬក៏យើងធ្វើនឹងឯងបុណ្យចាស់ចាស់របស់យើងជួយឧបត្ថម្ភគ្រប់គ្រងអ្នកខ្លះយកញាតដឹងហើយណាកើតមកនឹងឯងមានភ័ព្វមានសំណាងកើតជាតកូលពងពោះកូនតកូលល្អតកូលប្រសើរជាកូនអ្នកមានទ្រព្យសម្បត្តិធនធាននិងជាដើមណាកើតមកមានភ័ព្វមានសំណាងអញ្ចឹងជាយាមណារក្សាសិលជាយាមណាឲ្យទានអឺអឺជាបន្តបន្តអញ្ចឹងទៅហ្នឹងគឺឬឬថាថាដែលយើងរក្សានៅបុណ្យរបស់យើងណាឲ្យល្អណាចំណុចនេះថារក្សាបុណ្យរបស់យើងហ្នឹងឲ្យប្រសើរដែលយើងកើតមកមានបុណ្យមានភ័ព្វមានសំណាងហើយយើងរក្សាឲ្យល្អព្រះអង្គលោកបានសម្ដែងថាភាវនាប្រធានណាអញ្ចឹងមានន័យថាសន្សំណាណានៅសេចក្តីល្អហ្នឹងមិនឲ្យអាបាបថ្មីហ្នឹងឯងចូលមកអញ្ចឹងណាមិនឲ្យជាបាបជាអកុសលជាអំពើអាក្រក់នឹងឯងចូលមកក្នុងខណ្ឌសន្តានហ្នឹងយើងជាយាមបុណ្យជាយាមរក្សានៅបុណ្យជាយាមរក្សានៅកុសលរបស់ខ្លួននឹងឯងដែលមានមកហើយហ្នឹងឲ្យប្រសើរឡើងហ្នឹងហើយចំណែកទី4ត្រូវតែជាយាមធ្វើបុណ្យថ្មីជាយាមធ្វើបុណ្យថ្មីហ្នឹងមានន័យថាបុណ្យដែលយើងមិនទាន់បានធ្វើណាបុណ្យដែលយើងមិនទាន់បានកសាងបុណ្យដែលយើងមិនទាន់បានបំពេញនឹងឯងណាយើងជាយាមធ្វើជាយាមធ្វើទោះបីមានតិចមានកម្លាំងទ្រព្យសម្បត្តិធនធានតិចយោមរក្សាឬក៏ធ្វើបុណ្យនឹងតាមលទ្ធភាពឬក៏យោមមានលទ្ធភាពក្នុងការប្រកបបុណ្យច្រើននឹងឯងយោមធ្វើច្រើនយ៉ាងជាដើមអាហ្នឹងដែលសាធុសពបរោះទាំងឡាយយើងពេលខ្លះហ្នឹងបុណ្យខ្លះយើងអត់បានអត់បានធ្វើទេណាញាតិញោមគិតពិចារណាមកថាតើអាត្មាអញគួរអ្វីដែលមិនទាន់បានសាងមិនទាន់បានធ្វើអញ្ចឹងយើងព្យាយាមឡើងណាឧទាហរណ៍ថាការបំពេញបុណ្យធ្វើនៅសេចក្តីល្អឬក៏ដូចថាជាហេតុដូចជាញោមខ្លះហ្នឹងមិនទាន់បានចូលរួម សាងពុទ្ធរូបអីចឹងជាដើមឬក៏ធ្វើកុដិធ្វើសាលាអីចឹងជាដើមណាញោមខ្លះមិនទាន់មានលទ្ធភាពក្នុងការកសាងញោមខ្លះមិនទាន់មានក្នុងការឱកាសក្នុងការសាងសង់អ្វីមួយដែលជាបុណ្យដែលយើងមិនទាន់បានធ្វើញោមធ្វើនេះអាទី4ហ្នឹងព្រះអង្គលោកឲ្យឈ្មោះថាណាអរថប្រធានណាហ្នឹងជាប្រធានជាល្អជាប្រសើរអញ្ចឹងគឺវិលត្រឡប់មកវិញញោមណាប្រធានយ៉ាង4ហ្នឹងបើញោមជាយាមណាធ្វើជាយាមកសាងនឹងឯងណាជាមង្គលដល់ដំទៅពាក្យថាតបោចៈគឺដុតដុតកម្ដៅណានៅបាបធម៌ទាំងឡាយទាំងពួងណាឲ្យធ្លាក់ចុះណាដូចជាញាតិញោមអឺដុតកម្ដៅជាហៀវប្រេងនៅអឺយកសាច់ជ្រូកអីហ្នឹងជាហៀវធ្វើម៉េចឲ្យវាអស់អាឲ្យរីងឲ្យស្ងួតអំពីណាសាច់នោះឯងយ៉ាងណាយើងធ្វើជាយាមដុតដល់បាបធម៌ហ្នឹងក៏ចឹងដែរញោមណាយើងជាយាមដុតកម្ដៅនៅអកុសលផ្សេងផ្សេងជាដើមហើយសូមបញ្ជាក់ដែរញោមណាថាយើងមិនអាចធ្វើភ្លាមបានភ្លាមទេណាហើយយើងមិនថាចង់បានអឺបុណ្យច្រើនណាយើងធ្វើឬក៏យើងត្រូវតែលះឲ្យដាច់ចេះចុះអាហ្នឹងមិនងាយទេញោមណាការពាក្យថាព្យាយាមនេះគឺយើងយើងព្យាយាមណាព្យាយាមហ្នឹងឯងមិនមែនថាព្យាយាមមួយថ្ងៃពីរថ្ងៃលះចោលមួយខែពីរខែលះចោលអត់ទេយើងព្យាយាមរហូតណាសម្បីតែព្រះសម្មាសម្ពុទ្ធព្រះគោព្រះអង្គលោកបានព្យាយាមណាបំពេញនៅបុណ្យបំពេញនៅបារមីណាដើម្បីនឹងត្រាស់ដឹងនៃនៅណាអនុត្តរសម្មាសម្ពោធិញ្ញាណនេះគឺព្រះអង្គលោកព្យាយាមណាស់ណារាប់ណាសែនជាតិអីចឹងជាដើមហ្នឹងឯងដែលយើងគួរតែណាព្យាយាមណាធ្វើឬក៏កត់នៅបាបធម៌ឬក៏លះចោលនៅអកុសលផ្សេងផ្សេងទាំងជាដើមពិចារណាអញ្ចឹងណាញោមញាតនឹងមិនឲ្យវែងនៅអឺអឺមង្គលទី31ហ្នឹងអញ្ចឹងគឺបុគ្គលណាដែលបានជាយាមដុតនៅបាបធម៌នឹងឯងជាមង្គលដ៏ដំជាមង្គលដ៏ប្រសើរណាអរគុណច្រើន។